ប្តីអាងមានឥទ្ធិពលក្នុងជួសាសនាយកទ្រព្យសម្បត្តិពីប្រពន្ធដើមទៅសោយសុខជាមួយប្រពន្ធថ្មីពេលប្រពន្ធដើមទៀមទាចំណែកដោយប្រើអំណាចទៅប្តឹងប៉ូលីសក៏ហៅខាងប្រពន្ធទាំងពូជមានរឿងដល់គូឲ្យហួចចិត្តនៅដើមខែមីនានេះខណៈដែលប្តីប្រពន្ធមួយគូនៅពេលដែលប្តីមានប្រពន្ធថ្មីបានចោះចោលប្រពន្ធនឹងកូនរួចហើយប្រមូលយកឯកសារទ្រព្យសម្បត្តិទៅទាំងអស់ ដើម្បីសោយសុខជាមួយប្រពន្ធថ្មីនៅពេលដែលប្រពន្ធនឹងកូនដើមសុំទាមទារចំណាយថ្លៃជួលដីប្តីអាងខ្លួនមានអំណាចនិងឥទ្ធិពលប្តឹងឲ្យសមត្ថកិច្ចខេត្តត្បូងឃ្មុំក៏ហៅភាគីអតីតប្រពន្ធម៉ែក្មេកឪក្មេកនិងសាច់ញាតិ8នាក់ទៅសួរចម្លើយធ្វើឲ្យមហាជនសំឡេងការហួចចិត្ត យោងតាមការលើកឡើងរបស់អ្នកស្រីអែលសំកុសមានទីលំនៅភូមិរកាពរ៥ទី១ឃុំរកាពរ៥ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានប្រាប់បណ្ដាញសារព័ត៌មានថារូបគាត់បានរៀបការជាមួយនឹងប្តីឈ្មោះមូហាំម៉ាត់សែនរំលីក្នុងឆ្នាំ២០៦ហើយមានកូន២នាក់ជាមួយគ្នាដែលប្តីរបស់គាត់គឺជានាយកសាលានិងជាប្រធានសមាគមសប្រុសធ ដារ៉ូសាឡាមដែលមានឥទ្ធិពលក្នុងសាសនាសពថ្ងៃនេះហើយគេឯងហៅថាអាយដាមគ្រប់គ្រប់គ្នា អ្នកស្រីជាប្រពន្ធបានបញ្ជាក់ថាកាលពីថ្ងៃទី២៨ខែមករាឆ្នាំ២០១៧រូបគាត់នឹងប្តីខាងលើបានរួមគ្នាធ្វើកិច្ចសន្យាជួលដីចំការកៅស៊ូចំនួន២ប្លង់ឲ្យទៅគេក្នុងរយៈពេល១៥ឆ្នាំដល់ឆ្នាំ២០២៣ដោយបានឈរឈ្មោះទាំងពីរអ្នកប្តីប្រពន្ធនិងបានប្រាក់ចំណេញចំនួន១៣០០ដុល្លារអាមេរិកក្នុងមួយឆ្នាំខណៈដែលដីចំការកៅស៊ូដែលបានជួលទាំងពីរប្លង់ខាងលើនោះមួយជារបស់ម្តាយឪពុក ខាងប្រពន្ធនិងមួយទៀតជារបស់មីងខាងប្រពន្ធដែលមានឈ្មោះក្នុងប្លង់អ្នកស្រីអែលសំកុសបានបញ្ជាក់ទៀតថាពេលដែលរស់នៅមានកូនជាមួយគ្នាគាត់ជាប្រពន្ធបានបបួលប្តីធ្វើសម្បត្តិអាពាហ៍ពិពាហ៍ដើម្បីរៀបចំទ្រព្យទុកចែកកូនតែប្តីមិនព្រមឡើយហើយក្រោយមកទៀតប្តីរបស់គាត់បែរជាមានស្រីហើយសុំគាត់លែងលះគ្នានៅក្នុងឆ្នាំ២០២០តែអ្វីដែលធ្វើឲ្យ អ្នកស្រីជាប្រពន្ធមានការហួចចិត្តនិងតូចចិត្តខ្លាំងនោះគឺនៅពេលដែលបែកគ្នាភ្លាមបុរសដែលជាប្តីខាងលើអាងខ្លួនមានអំណាចមានឥទ្ធិពលបានលួចចូលទៅផ្ទះប្រមូលឯកសារដីនិងទ្រព្យសម្បត្តិទៅទាំងអស់ដោយមិនទុកឲ្យសម្រាប់ប្រពន្ធនិងកូនឡើយដើម្បីយកទៅរស់នៅជាមួយស្រីថ្មីក្រោយទៀតសូមស្ដាប់បទសម្ភាស គោលដំណងការចាំទៅចំលុយហ្នឹងមកពាក់កណ្ដាលទេមិនមែនចង់ទៅអង្គទេចង់ទៅអាពេកកណ្ដាលថាប្តីកូនក្រានឹងទេយកមកគុតកូនគ្រួសារខ្វះខាតជីវភាពខ្វះខាតអញ្ចឹងណាហើយខ្ញុំនៅក៏មានចាំកូនសិស្សកូនអីដែរត្រៀននៅនឹងដែរទៅខ្វះខាតវាច្រើនដែរខ្ញុំបានប្រាប់ទេហើយខ្ញុំចង់ដែរខ្ញុំរស់នៅសុខថ្ងៃទាំងឪពុកទាំងម្ដាយខ្ញុំទៅពេកទៅប៉ែអឺអត់មានឯកថា ជីវភាពរស់នៅសុខមិនទេទាំងអស់ទាំងកូនអត់បានរៀនមកដល់ចាំខ្ញុំទាំងថ្ងៃហ្នឹងក៏អត់ពន់ជឿទីអត់កូនទេពន់ទីទៅអត់របស់ដែលញើសឈាមខ្ញុំហ្នឹងគេអត់ពន់ឲ្យបបាក់ហ្នឹងជិះគេចង់ធ្វើបាបយើងទៀតតែយាយពុកម្ដាយហ្នឹងក៏គេយកគេអាងអនឡាញហើយគេធ្លាប់ធ្វើជន់ឃ្លីមិនក៏បានអីក៏បានជាងដល់ឆ្នាំមកអញ្ចឹងពន់មានប្រពន្ធមានកូនពីរនាក់ប្រពន្ធថ្មីក៏យកតាំងពីបាយពីខ្ញុំមកបាយមកភ្លាមក៏យកឈ
ទៅញ៉ាំញ៉ាំថាតែទីហ្នឹងមានកងត្រាងញ៉ាំតាហើយទីឪពុកម្ដាយញ៉ាំតាហើយក្នុងរឿងទៅវាមើលហេតុអីបានញ៉ាំគាត់ទៅប៉ុណ្ណឹងហួយទៅចោលទៅខ្ញុំខ្លួនអីអញ្ចឹងគាត់អត់បានចាប់ខ្ញុំទេប៉ុន្តែគាត់ខ្វាត់នឹងតាំងពីនេះទៅតរងាកហ្នឹងហើយបានចេញមកអត់បានបាយទឹកហូបទេនៅក្នុងហ្នឹងហើយសូមបញ្ជាក់ថាឯកសារដែលប្តីប្រមូលទៅទុករួមគ្នាប្លង់ដីចំនួន 2 បានដែលបានដាក់ជួលឲ្យគេធ្វើចំការកៅស
Manuel nâng mít tì khèl trời chia ở bốc mà đai kháng bảo bốn nâng mùi phong tiết các bạn đây lấy pram rồi hà sắp bằng bì thật nơi phùm trọc bèng rửa xây khung đồng bái mà chắc cảm ơn sất mùa mít xa đình nâng chung tây chia trời chia ở bốc mà đai mình kháng bảo bốn nét xây el xàm cổ đài trời chia ở tây tạ bảo bốn bàn bàn chạy tết thà krai bì dọc ai kia xa phong đây tiếng nút tờ bạch hói ở tây tạ bảo đây rồi bạc quật mình đài bàn chui kết cu ដល់កូនឬផ្ដល់ប្រាក់សម្រាប់ជួយចិញ្ចឹមកូនឡើយគឺដើរបង្កើតកូនហើយដើរចោលយកសុកស្រួលតែម្នាក់ឯងហើយសំបីតែប្រាក់ថ្លៃឈ្នួលជួលដីចំការកៅស៊ូដែលមានឈ្មោះទាំងពីរអ្នកនោះគឺប្តីបានលួចយកតែម្នាក់ឯងដោយស្ងាត់ស្ងាត់ឲ្យទៅប្រពន្ធថ្មីមិនបានចែកប្រពន្ធកូនខាងប្រពន្ធដើមឡើយរីឯក្បាលដីលេខ 274 ស្ថិតនៅភូមិត្រពាំងរំដួលឃុំដំបែដែលជាកម្មសិទ្ធិរបស់ប្រពន្ធតែម្នាក់ឯងដោយមានទាំងលិខិតបញ្ជាក់ទៀតផងនោះបែជាត្រូវបានប្តីយកទៅដាក់ធ្វើជាទ្រព្យរបស់ប្តីហើយដីទ្រព្យរួមគ្នាអតីតប្តីបែជាយកទៅដាក់ជាទ្រព្យរបស់សមាគមទៅវិញ អ្នកស្រីដែលជាអតីតប្រពន្ធដដែលបានបន្ថែមទៀតថាដោយសារតែភាពឈឺចាប់លំបាកក្នុងការរស់នៅមើលថែកូនតែម្នាក់ឯងបែបនេះហើយទើបនៅថ្ងៃទី1ខែមីនាឆ្នាំ2021កន្លងទៅនេះអ្នកស្រីនិងឪពុកម្ដាយបានពឹងពាក់អាជ្ញាធរឲ្យជួយសម្របសម្រួលដើម្បីសុំប្រាក់ថ្លៃឈ្នួលពីការជួលដីចំការខាងលើចំនួនពាក់កណ្ដាលដើម្បីទុកចិញ្ចឹមកូននិងដោះស្រាយទុកលំបាកក្នុងគ្រួសារ ក៏ប៉ុន្តែនៅពេលដែលថ្ងៃទៅយកប្រាក់ថ្លៃជួលដីពីផ្ទះអ្នកជួលខាងលើនេះ ដែលស្ថិតនៅភូមិត្រពាំងឫស្សីឃុំដំបែខាងប្តីនោះមិនព្រមឲ្យនោះឡើយហើយថែមទាំងប្តឹងប៉ូលីសព្រំប្រទានថែមទៀតដោយចោទថាខាងប្រពន្ធប៉ុនប៉ងមនុស្សឃាតនិងប្លន់យកទ្រព្យទៅវិញដែលជារឿងគួរឲ្យហួសចិត្តសូមស្ដាប់បទសម្ភាសន៍ចង់ឲ្យខ្ញុំដឹកប្តឹកមេដាយតែមួយទេឯកភាពគ្នាថាឈប់ ទៅពាក្យពួនលឹងដីទាំងអស់នឹងអញ្ចឹងណាដីកងត្រាដីអីឪពុកម្ដាយខ្ញុំនឹងឈប់ពាក្យពួនហ្មងហើយចង់ដឹងនិយាយថាអញ្ចឹងណាបានគេដោះលែងខ្ញុំមកផ្ទះវិញទៅរឿងរ៉ាវក៏មិនមែនចិត្តដែរគេថាថ្ងៃច័ន្ទនោះធ្វើទៅទៀតតែម្ដងទៀតនោះមានទៅពីរយ៉ាងទេគេឲ្យជ្រើសរើសនោះថាប្តឹកម្ដាយឯងភាពការភាពថា ទៅរងារងាយពួកពាក់ព័ន្ធរឿងដីទាំងអស់នឹងកងត្រារឿងអីទាំងអស់នឹងបងទី2បើអត់ប្រតិបត្តិមិនដែរទេគឺគាត់ខ្លួនខ្ញុំនៅនឹងហើយ សូមបញ្ជាក់ថានៅថ្ងៃទី7ខែមីនាឆ្នាំ2021កន្លងទៅនេះមុនទិវាសិទ្ធិនារីមួយថ្ងៃសមត្ថកិច្ចបានកោះហៅមនុស្សចំនួន8នាក់តាមបណ្ដឹងរបស់ប្តីហើយក៏បានឲ្យត្រឡប់មកវិញទាំងអស់គ្នារងចាំការកោះហៅលើកទី2ទៀតពាក់ព័ន្ធនឹងរឿងប្រពន្ធសុំទាមទារចំណែកថ្លៃជួលដីដើម្បីទុកចិញ្ចឹមកូននេះហើយត្រូវបានប្តីប្តឹងប៉ូលីសព្រំប្រទាននេះលោក ខិនខនជាអនុប្រធានភូមិត្រពាំងឫស្សីឃុំតំបែដែលជាអ្នកនៅជាមួយហេតុការផ្ទាល់បានមានប្រសាសន៍ថាកាលពីថ្ងៃទី1ខែមីនាឆ្នាំ2021កន្លងទៅនេះប្រពន្ធនិងកូនខាងលើពិតជាបានមកសុំទាមទារចំណែកថ្លៃជួលដីនៅផ្ទះរបស់អ្នកជួលឈ្មោះរុនរ៉ន ពិតប្រាកដមែនតែមិនបានបង្កជាហិង្សាប៉ុនប៉ងមនុស្សឃាតឬប្លន់យកទ្រព្យសម្បត្តិដោយការចោទប្រកាន់របស់ខាងប្តីឡើយគ្រាន់តែជជែកគ្នាតែប៉ុណ្ណោះជាក់ស្ដែងលុយគឺត្រូវបានខាងប្តីយកតែម្នាក់ឯងដដែលសូមស្នាប់បទសម្ភាសន៍គាត់ទៅផ្ទះរុនរ៉ននឹងហើយរំរីនឹងក៏គាត់ទៅផ្ទះរុនរ៉នហ្នឹងដែរហើយជួបគ្នានៅហ្នឹងលោកនេះដូចជាមិនខ្លាន់មិនអីគាត់ដូចថា จองคาสนาต้มใจเนี่ยบ่าก่อนนุโยลุยอย่างเต้อารมณ์นี้นั่นก็ก่อนมันเอาได้ก่อนสนามาวิ่งฉันเป็นหังตาโหสลักโหยฝันได้ทับไปน้องเหียงกันดามลุยเนี่ยติดน้องว่ะก็ควรเนี่ยลูกเต้ให้อารมณ์นี้นั่นก็ก่อนจะเพาะเต้นมาวิ่งวิชาเต้นตาชิ้นนาวนั่นอ่ะ
សូមបញ្ជាក់ថាសំណុំរឿងប្តីប្រពន្ធលុយនិងទ្រព្យសម្បត្តិតែម្នាក់ឯងទុកគប់ចិត្តប្រពន្ធថ្មីនេះគឺជារឿងរដ្ឋប្បវេណីដែលមិនទាន់ដោះស្រាយចប់តាមតុលាការនៅឡើយខណៈដែលភាគីខាងអតីតប្រពន្ធគឺអ្នកស្រីអែលសាំកុសបានសំណុំពរឲ្យអាជ្ញាធរពិសេសគឺថ្នាក់ដឹកនាំមេតាជួយអន្តរាគមន៍ដើម្បីដោះស្រាយបញ្ចប់វិវាទនេះដោយរូបគាត់សូមត្រឹម ការសម្រាប់សម្រួលគ្នាដោយសុំតែទ្របមួយចំណែកដែលមានឈ្មោះម្ដាយឪពុកនិងពូមីងខាងប្រពន្ធរួមទាំងប្រាក់ថ្លៃជួលដីតែពាក់កណ្ដាលប៉ុណ្ណោះទុកសម្រាប់ចិញ្ចឹមកូនពីអ្នកក្នុងបន្ទុកដែលជាសាច់ឈាមបង្កើតរបស់ប្តីដ៏មានឥទ្ធិពលឈ្មោះមូហាំម៉ាសេនរុំលីនេះដោយមិនបានទៀមទាទ្របទាំងអស់ឬវិញ្ញាណរកខុសត្រូវនោះឡើយ យ៉ាងណាក៏ដោយពាក់ព័ន្ធនឹងបញ្ហានេះគ្រាន់តែជាការលើកឡើងរបស់អ្នកស្រីអែលសាំកុសដែលត្រូវជាអតីតប្រពន្ធតែប៉ុណ្ណោះអង្គភាពយើងនៅមិនទាន់អាចសុំការបកស្រាយពីលោកមូហាំម៉ាសេនរុំលីដែលត្រូវជាអតីតប្តីបាននៅឡើយទេដោយសារទូរស័ព្ទមិនអាចទំនាក់ទំនងបានតែអង្គភាពយើងខ្ញុំរីករាយនឹងទទួលការឆ្លើយ តបបំភ្លឺពីគ្រប់ភាគីពាក់ព័ន្ធរាល់ម៉ោងធ្វើការរដ្ឋបាលប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ